នៅតាមព្រំដែននីមួយនីមួយហ្នឹងសូមឲ្យប្រជាជនយើងពិចារណាឡើងវិញថាមិននឹងឲ្យប្រទេសយើងកាត់បន្ថយនៅភាពក្រៃក្រទល់តែព្រំដែនហ្នឹងរឹងមាំទល់តែអ្នកធ្វើការហ្នឹងកំពុកកលួយទល់តែមានទល្យភាពក្នុងការធ្វើសមារណកម្មរវាងគ្នានឹងគ្នាដកជីងដកចូលនាំជីងនាំចូលឲ្យស្មើភាពគ្នាយ៉ាងហោចណាស់ក៏បាន 90% ទល់នឹង 100% ដែរទីរបាហើយថ្វាយអង្គមធេរានុធេរៈគ្រប់អង្គដែលនៅលើទឹកដីកម្ពុជាក្រមក៏ដូចជានៅលើពិភពលោកជាទីសក្ការៈញាតិញោមបងប្អូនខ្មែរនិងខ្មែរក្រមទាំងអស់ដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃដើម្បីមកតាមដាននៅព័ត៌មានផ្សាយជីជីងពីមជ្ឈមណ្ឌលវប្បធម៌កម្ពុជាក្រមដែលយកនៅគោលការណ៍ច្បាប់មួយចំនួនទាក់ទងនឹងច្បាប់ការអភិវឌ្ឍកប់ដោយជារាភិបនេះដើម្បីមកបកស្រាយជូនឲ្យបងប្អូនយើងជាទីស្ដាប់ផងដែរបាទអញ្ចឹងជាបឋមនេះខ្ញុំកណាខ្ញុំបាទចង់បញ្ជាក់ថានៅក្នុងចំណុចទី2ហ្នឹងដែលហៅថា Zero Hunger ហ្នឹងវាតាក់ទងជាមួយនឹងការងារបំបត្តិទៅភាពអត់ឃ្លានហ្នឹងអញ្ចឹងភាពអត់ឃ្លានមិនមែនតែការបំបត្តិហ្នឹងយើងថាបំបត្តិហ្នឹងវាតាក់ទងជាមួយនឹងការផលិតទាំងអស់នៅផលិតផលទាំងឡាយដែលបានមកអំពីផលិតហ្នឹងអញ្ចឹងទោះតែមានការចូលរួមពីបងប្អូនយើងជាពិសេសហ្នឹងគឺថាមានការកិច្ចសហប្រតិបត្តិការហ្នឹងរវាងរដ្ឋាភិបាលរវាងអ្នកជំនួញរវាងអ្នកផលិតហ្នឹងជាពិសេសកសិករហ្នឹងធ្វើការងារក្នុងផ្នែកកសិកម្មហ្នឹងក៏ដោយទៅតែមានដើមទុនចំណាយច្រើនទៅលើការងារធ្វើយ៉ាងណាយើងផលិតទៅលទ្ធផលហ្នឹងឲ្យបានស្តង់ដាគ្រប់គ្រាន់ទៅតាមលក្ខខណ្ឌមួយចំនួនដែលតែកទួនជាមួយនឹងការតម្រូវរបស់អតិថិជនជាពិសេសពាក្យថាអតិថិជនហ្នឹងគឺយើងចង់សម្ដៅទៅលើអ្នកប្រើប្រាស់ហ្នឹងមិនថាប្រើប្រាស់ក្នុងស្រុកឬក៏នាំចេញដោយករិនលើកឡើងថាការ export import ហ្នឹងការនាំចេញនាំចូលវត្ថុទាំងឡាយដែលតែកទួនជាមួយនឹងការដើម្បីបំបត្តិការភាពស្រេកឃ្លានហ្នឹងគឺវាតែកទុនជាមួយនឹងវត្ថុទាំងឡាយដែលយើងយកមកប្រើប្រាស់សម្រាប់ភូបចប់ជាអាហារហ្នឹងប្រចាំថ្ងៃហ្នឹងអញ្ចឹងការងារដែលនៅទីនេះចង់បញ្ជាក់ថាមាត្រាទី2និយាយអំពីការបំបត្តិនៅភាពក្រៃក្រហើយការបំបត្តិនៅភាពអត់ឃ្លាននេះវាតែកទួនជាមួយនឹងអាហាររូបធម៌ហ្នឹងអញ្ចឹងបើសិនតែយើងផលិតឧទាហរណ៍ថាប្រទេសមួយដែលផលិតស្រូវទៅចោះនៅក្នុងពិភពលោកហ្នឹងគឺថាមានការនាំស្រូវចេញមកពីតំបន់អាស៊ីហ្នឹងច្រើនជាពិសេសអូស្ត្រាលីហ្នឹងมันដាប់ស្រូវគេដាំมันដាំស្រូវតាមអាស៊ីយើងគេដាំស្រូវដែរអាស្រូវគេហៅថាស្រូវស្លៃសម្រាប់ធ្វើបានតែនំប៉័ងធ្វើបានតែនំមួយប្រភេទដែលសម្រាប់ពួកស្បែកសជាពិសេសពួកអូស្ត្រាលីគេហូបចំពោះអាស៊ីយើងធ្វើអីក៏ដោយយើងមិនអាចចោលបាយបានទេក៏សូម្បីតែយើងមកដល់អូស្ត្រាលីហើយរស់នៅក្នុងប្រទេសគេរាប់សិបឆ្នាំហើយក៏នៅតែចោលបាយមិនបានដែរអញ្ចឹងហើយត្រូវការទៀមទាការ import អង្ករហ្នឹងចូលមកពីអាស៊ីហ្នឹងជាពិសេសមកពីប្រទេសវៀតណាមប្រទេសខ្មែរប្រទេសលាវឬក៏ប្រទេសថៃភូមិអីជាដើមហ្នឹងដើម្បីនាំស្រូវហ្នឹងនាំអង្ករហ្នឹងមកប្រទេសអូស្ត្រាលីក៏ប៉ុន្តែមិននឹងនាំមកដល់ប្រទេសអូស្ត្រាលីអាពួក quarantine ដែលខ្ញុំនិយាយលើកហើយថាពួកពិនិត្យតាមដាននៅក្នុងអាជីវសាស្ត្រមួយចំនួនដែលតាក់ទងជាមួយនឹងការប្រើប្រាស់ដើម្បីទៅចិញ្ចឹមអារូបដើមស្រូវហ្នឹងឲ្យបានអង្ករហ្នឹងត្រឹមត្រូវហ្នឹងទោះតែមានស្តង់ដារមួយយ៉ាងដែលគេហៅថាកាត់បន្ថយនៅជាតិគីមីហ្នឹងបានទៅគេឲ្យយកអង្ករហ្នឹងមក
អ៊ីមផតចូលប្រទេសគេមកចូលប្រទេសគេយួនថាញ់ញាប់ខៅនឹងចូលមកប្រទេសអូស្ត្រាលីបានអញ្ចឹងជាពិសេសបើសិនចង់ឲ្យអ្នកផលិតទាំងមានគ្រប់ស្តង់ដារត្រឹមត្រូវទល់តែមានដើមទុនមួយចំនួនដោយសប្ថ្ងៃហ្នឹងអាស្រូវដែលពូជដាំដោះនៅទឹកដីកម្ពុជាក្រោមពីមុនហ្នឹងតែធ្លាប់យើងរស់នៅទឹកដីក្នុងកម្ពុជាក្រោមពីពេលដែលយើងរស់នៅនោះគឺថាយើងដាំដើមស្រូវម្យ៉ាងវាមិនបានផលទៅតាមស្តង់ដារដែលនាំចិញ្ចឹមទៅប្រទេសក្រៅទេអញ្ចឹងទេស្រូវពូជមួយចំនួនយើងត្រូវតែសង្កេតមើលថាស្រូវណាដែលអាចនាំចិញ្ចឹមទៅគេទទួលយកស្រូវហ្នឹងបានតម្លៃថ្លៃហើយហូបទៅវាមានជីវជាតិការពេញនិយមក្នុងការប្រើប្រាស់ជាតិស្រូវហ្នឹងទៀតសោតអាចទុកបានយូរអញ្ចឹងពូជស្រូវមួយយ៉ាងដែលតែកតួងជាមួយហ្នឹងត្រូវការងារចំណាយថវិកាធំដើម្បីទៅទិញពូជស្រូវហ្នឹងមកស្រូវហ្នឹងប្រជាជនយើងនៅស្រុកអត់មានទេអញ្ចឹងដូចជាសប្ដាហ៍នេះគេរកឃើញស្រូវមួយយ៉ាងដែលពូជហ្នឹងគេតម្រូវឃើញថាពូជស្រូវហ្នឹងគឺថាមានជីវជាតិច្រើនមែនទែនហើយវាមិនសូវមានជាតិស្ករអញ្ចឹងគេទៀមទៅឲ្យប្រជាជនមួយចំនួនដែលនៅតំបន់មួយដែលមិនទាន់មានពូជហ្នឹងទាល់តែ import ពូជហ្នឹងចូលក្នុងស្រុកយើងទើបយើងអាចយកពូជហ្នឹងទៅដាំដោះបានហើយពូជហ្នឹងវាទៀមទៅទៅលើធនធានទឹកជីនឹងរបៀបប្រភេទណាដើម្បីដាំស្រូវនឹងទៅឲ្យបានផលនឹងកើតឡើងក្នុង1ហិកតានឹងមានប្រមាណជាដើមអញ្ចឹងគឺតែតម្រូវការរបស់គេនឹងគឺតែមិនទៅឲ្យយើងធ្វើអញ្ចឹងអញ្ចឹងបើសិនតែប្រជាជនខ្មែរយើងជាពិសេសប្រជាជនខ្មែរក្រមយើងក៏តែងតែធ្វើការងារទៅតាមលក្ខណៈប្រពៃណីទម្លាប់របស់យើងនឹងយើងថាធ្វើមានអីធ្វើហ្នឹងក៏ប៉ុន្តែសួរថាពេលដែលរដ្ឋាភិបាលនឹងមិនឲ្យជាអនុសាសន៍មិនឲ្យជាគំនិតមិនឲ្យការប្រែប្រួលទៅតាមលក្ខណៈអន្តរជាតិមួយចំនួនហ្នឹងទេខ្មែរយើងនៅតែមិនអាចប្រកួតប្រជែងទីផ្សារជាមួយគេបានទេជាពិសេសធនធានធម្មជាតិធនធានស្រីស្រូវអង្ករដែលរកបានមកហើយដែលផលិតបានមកហើយហ្នឹងយកលុកមិនចេញទៀតអាហ្នឹងជាចំណុចមួយយើងចង់បញ្ជាក់ឃើញថានៅទឹកដីកម្ពុជាក្រោមហ្នឹងវានៅមានការខ្វះខាតអ្នកជំនាញមួយចំនួនដែលតែកតួងជាមួយនឹងការអភិវឌ្ឍនៅផ្នែកកសិកម្មហ្នឹងឲ្យកសិកម្មនឹងជឿនលឿនដូចគេវាមិនតាន់ឃើញទេប្រជាជនយើងជាពិសេសប្រជាជនខ្មែរក្រមជាអ្នកធ្វើស្រែចម្ការទាំងអស់ក៏ប៉ុននៅតែក្រស្រូវធ្វើបានហើយលុកមិនចេញមកអំពីម៉េចដល់ពេលស្រូវនឹងធ្វើចេញមកគេថាស្រូវអ្នកឯងនឹងអត់គ្រប់ស្តង់ដាស្រូវអ្នកឯងនឹងមិនតោពូជតែគេបាញ់បញ្ជាក់ឲ្យធ្វើចុះពេលដែលគ្នាចាប់ដើមធ្វើនឹងមិនក៏រដ្ឋាភិបាលនឹងមិនចូលរួមដូចនៅទីនេះគេថា international cooperation ថាមានការកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលជាមួយនឹងកម្មករហ្នឹងអាចជាមួយកសិករហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យផលិតផលហ្នឹងចេញមកបានជាស្រូវមានស្តង់ដារទិន្នផលត្រឹមត្រូវហើយមានស្តង់ដារត្រឹមត្រូវទៅតាមអន្តរជាតិគេត្រូវការជាពិសេសយកមកអូស្ត្រាលីជាដើមហ្នឹងយើងមិនចង់បានអាស្រូវមួយយ៉ាងដែលនៅកម្ពុជាក្រោមគេហៅអាថងណុងហ្នឹងគេថាធ្វើតែ3ខែស៊ីទៅកវាត់ចោលដល់កកបាយកកកវាត់ចោលឆ្កែមិនស៊ីហ្មងរឹងកតាំងដូចគេហៅថាបាយកករឹងដោយកុលឈើអញ្ចឹងយើងតំពាំមិនចង់បែកណាគណាយកមកប្រទេសក្រៅគេអត់ទិញអាហ្នឹងទេអត់ទិញកហ្នឹងទេអញ្ចឹងពេលហ្នឹងទៅប្រជាជនយើងពេលតែផលិតបានស្រូវលោកអត់ចេញអញ្ចឹងពេលហ្នឹងហើយនៅចំណុចទីនេះគេចង់និយាយថាទល់តែមានការចូលរួមពីរដ្ឋាភិបាលជួយបណ្ដោះបណ្ដាលឲ្យកសិករមួយចំនួនដែលតាក់ទាន់ជាមួយនឹងការផលិតស្រូវហ្នឹងឲ្យយល់ដឹងអំពីវិធីសាស្ត្រផលិតស្រូវបើយើងជាអ្នកកសិករធ្វើការងារកសិកម្មក្នុងការផ្នែកដាំស្រូវទោះតែយល់ពីស្រូវហ្នឹងស្រូវណាដែលជាពូជនាំចិញ្ចឹមទៅបានហើយចិញ្ចឹមប្រជាជននៅក្នុងស្រុកហ្នឹងបានជីវជាតិគ្រប់គ្រាន់សម្រាប់ឲ្យចិញ្ចឹមនៅមនុស្សទាំងអស់ហ្នឹងបាន
ហើយទី1ទី2ទៀតបានអាចបង្កើននៅជីវភាពរស់នៅប្រជាជនក្នុងស្រុកនឹងបានពេលណាដែលស្រូវនឹងធ្វើបានហើយនាំទិន្នផលនឹងជីងទៅក្រៅបានផលប្រយោជន៍បានថ្លៃអាចចំណេញនឹងវាបានមកប្រជាជននឹងហើយអញ្ចឹងអាការអភិវឌ្ឍប្រកបដោយចីរភាពនឹងទី1មិនមែនពាក់ថា zero hunger នឹងគ្រាន់តែកាត់បន្ថយការអត់ឃ្លានតែប៉ុណ្ណោះទេគឺគេធ្វើយ៉ាងណាអភិវឌ្ឍសង្គមនឹងឲ្យវារីកចម្រើនទៅមុខបានកាត់បន្ថយអាការងារឃ្លានអត់នឹងបានបើសិនតែជីវិតយើងនៅតែក្រៃក្រសួរថាកាត់បន្ថយការឃ្លាននឹងមិនបានទេមកអំពីវាបូកផ្សំជាមួយនឹងការបំពេញកតបកិច្ចរបស់រដ្ឋាភិបាលនឹងអ្នកបម្រើនឹងផងដែរបានអាចបង្កើននៅផលិតផលនឹងជីងជាដុំកំភួនមួយឲ្យលោកបានថ្លៃទៅចំណេញមកលើរដ្ឋាភិបាលឬក៏រដ្ឋាភិបាលនឹងបានចែកចាយអាទិន្នផលទាំងអស់ដែលការចំណេញនឹងទៅលើប្រជាជនហ្នឹងហើយកាលណាបើសិនជារដ្ឋាភិបាលមិនចូលរួមក្នុងការងារជាពិសេសឧទាហរណ៍ថាដោយប្រជាជនខ្វះទុនខ្វះទុនក្នុងការងារបំពេញនៅកតបកិច្ចបង្កើតជាទិន្នផលឲ្យបានកម្រិតហ្នឹងក៏ប៉ុន្តែរដ្ឋាភិបាលហ្នឹងមិនជួយឧទាហរណ៍រដ្ឋាភិបាលជួយដែរប៉ុន្តែជួយឲ្យកម្រៃមួយខ្ចីហ្នឹងយកប្រាក់កម្ចីហ្នឹងដល់ឧទនធោពេកទៅប្រជាជនយើងមិនអាចពឹងបានមិនអាចពឹងបានក៏នឹកតើធ្វើតាមបូរាណកាលអញ្ចឹងទៅធ្វើបានប្រហែលប៉ុណ្ណឹងទៅអាហ្នឹងជាហេតុផលមួយយើងគួរពិចារណាថារដ្ឋាភិបាលហ្នឹងគួរទុកឲ្យខ្មែរក្រមចូលក្នុងក្រៅខ្នងអញ្ចឹងទៀតទេអញ្ចឹងពេលដែលខ្មែរក្រមនោះភាគច្រើនមិនសូវបានទៅរៀនសូត្រអំពីការអភិវឌ្ឍកសិកម្មហ្នឹងទៅតាមសាលារៀនឯត្រឹមត្រូវទេអញ្ចឹងនៅទីនេះយើងចង់បញ្ជាក់ថាសូមឲ្យបងប្អូនយើងមានបើកជាសិក្ខាសាលាឬក៏តម្រូវឲ្យរដ្ឋាភិបាលហ្នឹងមានអង្គការមួយឬក៏មួយក្រុមមួយណាមានជំនាញក្នុងការងារកសិកម្មហ្នឹងបើកវគ្គបណ្ដុះបណ្ដាលហ្នឹងឲ្យប្រជាជនហ្នឹងទៅរៀនដើម្បីចំណេះដឹងយកមកអភិវឌ្ឍការបង្កើនផលិតផលឲ្យទៅតាមស្តង់ដារអន្តរជាតិទី1អាចនាំស្រូវកននេះចេញទៅបានហើយអាចចំណេញផលបានច្រើនទី2ទៀតអាផលទាំង lain ហ្នឹងគេបានមកចិញ្ចឹមប្រជាប្រដ្ឋក្នុងស្រុកហ្នឹងវាមិនមានជាតិគីមីធ្វើឲ្យសុខភាពហ្នឹងល្អអញ្ចឹងចំណុចដែលខ្ញុំលើកទីនេះចង់បញ្ជាក់ថាត្រូវការចូលរួមមានន័យថា International Cooperation ហ្នឹងមិនត្រឹមតែការចូលរួមពីអន្តរជាតិតម្រូវឲ្យយើងធ្វើនៅកិច្ចការមួយចំនួនដែលតាក់ទងជាមួយនឹងម្ហូបអាហារហ្នឹងទេវាទាល់តែមានការចូលរួមពីរដ្ឋាភិបាលហ្នឹងទោះបីរដ្ឋាភិបាលហ្នឹងមានចំណេះដឹងប៉ុណ្ណាយើងអត់ដឹងប៉ុន្តែរដ្ឋាភិបាលហ្នឹងគឺជាអ្នកនាំពាក្យពីអន្តរជាតិមកពួកខ្មែរយើងមួយចំនួនគ្មានអាណាមួយតាក់ទងតល់ជាមួយនឹងអន្តរជាតិដើម្បីយកព័ត៌មានទាំងអស់ហ្នឹងមកដើម្បីឲ្យខ្មែរយើងអនុវត្តទៅតាមកម្រោងហ្នឹងទេខ្មែរយើងតែងតែពឹងផ្អែកទៅលើរដ្ឋាភិបាលអញ្ចឹងរដ្ឋាភិបាលដូចឧទាហរណ៍ដូចកម្ពុជាសប្តាហ៍ថ្ងៃប្រហែលមើលមានលឺសូពាក់មួយគេថានាំបន្លែគីមីនាំបន្លែគីមីនាំអាហារគីមីចូលពីប្រទេសវៀតណាមមកតាមព្រំដែនហ្នឹងប្រជាជនយើងអ្នកខ្លះទៅឃើញបន្លែហ្នឹងជាទៅទិញស៊ីទិញស៊ីទីបំផុតយើងអត់ដឹងថាសុខភាពហ្នឹងយ៉ាងម៉េចក៏ប៉ុន្តែឃើញបន្លែហ្នឹងវាស្អាតល្អអីចឹងទៅជាងបន្លែដែលផលិតដោយខ្មែរយើងអត់មានទីផ្សារអាការអត់ទីផ្សារហ្នឹងហើយធ្វើឲ្យប្រជាជនអាក្ររហូតដល់អត់មានអីហូបអញ្ចឹងការកាត់បន្ថយក្រៃក្រោះទោះមានការបណ្ដុះបណ្ដាលទោះមានការសិក្សាសាលាឬក៏មានការអប់រំណាមួយធ្វើឲ្យប្រជាជនយល់ដឹងគណៈការយល់ដឹងទៅអ្វីវាកើតទៅតាមការយល់ដឹងហ្នឹងបើមិនតែយើងមិនបានយល់ដឹងផងយើងចេះតែធ្វើតាមអាវិធីសាស្ត្របុរាណរបស់យើងសម័យកាលនេះសម័យកាលជឿនលឿនទៅតាមបច្ចេកវិទ្យាទៅតាមសហប្រតិបត្តិការទៅតាមអ
សម័យសមារណកម្មអញ្ចឹងគេត្រូវការអ្វីមួយទាល់តែយើងនឹងគ្រប់ទៅតាមកិច្ចសន្យារបស់គេបាទឧទាហរណ៍ថាយើងនាំស្រូវអង្ករជីងមិញអញ្ចឹងឥឡូវឧទាហរណ៍ថាដូចនាំសាច់អញ្ចឹងនាំសាច់ត្រីនាំសាច់អង្គីនាំអីទៅដោយប្រទេសវៀតណាមមួយចំនួនកាលពីប្រហែលឆ្នាំកន្លងមកហើយហ្នឹងប្រទេសវៀតណាមហ្នឹងគេហាមមិនឲ្យនាំអង្គីបោកឲ្យដាក់ចូលក្នុងស្បោងហ្នឹងនាំជីងមកប្រទេសអូស្ត្រាលីមកពីគេថាយើងធ្វើมันស្អាតស្អំទៅតាមប្រព័ន្ធតម្រូវការរបស់គេអញ្ចឹងគេកាត់មិនថយមិនយកអាអង្គីបោកហ្នឹងយកមកចូលអូស្ត្រាលីទៀតមកពីម៉េចមកពីយើងធ្វើហ្នឹងมันតរបានស្តង់ត្រឹមត្រូវទៅតាមកម្រិតដែលគេត្រូវការមានជាទីមានច្រើនហ្នឹងហើយយើងនិយាយនៅទីនេះมันត្រឹមតែអាស្រោងកឬក៏នៅក្នុងវត្ថុមួយចំនួនដែលតែកតូនជាមួយកសិកម្មនេះសូម្បីតែគ្រឿងសមុទ្រគ្រឿងមហោបាហាដែលតែកតូនជាមួយនឹងសាច់ជាដើមហ្នឹងក៏ត្រូវការស្តង់ដារអញ្ចឹងដែរបងឥឡូវឧទាហរណ៍បងបកអង្គាបងមិនដាក់សាច់អង្គាហ្នឹងចូលទៅដើម្បីត្រាំទឹកជាមួយនឹងជាតិគីមីម្យ៉ាងដើម្បីឲ្យអាសាច់អង្គាហ្នឹងវារឹងទៅដាក់ទៅបានយូរបងដាក់ខួរកម្រិតពេកជាគីមីហ្នឹងវាជ្រាបចូលវាជ្រាបចូលក្នុងសាច់អង្គាហ្នឹងដល់ពេលយកមកហូបប៉ះពាល់ជាមួយនឹងសុខភាពហ្នឹងហើយអញ្ចឹងគេដាក់តម្រូវការឲ្យប្រមាណ%ដើម្បីពង្រឹងសាច់អង្គាហ្នឹងឲ្យរឹងមាំកុំឲ្យវាស្អុយអាហ្នឹងមានតម្រូវការរបស់គេអញ្ចឹងហើយបើសិនតែក្រុមហ៊ុនហ្នឹងធ្វើឲ្យมันមានការណែនាំឲ្យប្រជាជនហ្នឹងទៅតាមតម្រូវការហ្នឹងទេគឺថាបានតែម្ដងឬតែពីរទេយើងអាចលះបាំងគេបានដល់ពេលចុងក្រោយគេរកឃើញគេពិនិត្យឃើញហើយអាហ្នឹងជាការងារខាត់បងរបស់យើងធ្ងន់ធ្ងរណាស់រហូតដល់ចុងក្រោយហ្នឹងគេមិនអាចទទួលយកនៅផលិតផលទាំងឡាយដែលកើតឡើងដោយប្រទេសយើងហ្នឹងរហូតគេមិនអាចនាំចេញបានទេហ្នឹងជាចំណុចមួយអូខេអាស្មាសុំសួរបន្ថែមត្រង់ចំណុចដែលថាimport ឬក៏ការ export ណាដូចជាប្រទេសខ្មែរយើងខាងក៏នាំយកគេហៅថាជីបន្លែបកាដែលនាំមកពីខាងកម្ពុជាដូច្នេះអង្ករក្តីអង្ករដែលគេធ្វើគេមានជាតិគីមីគេយកមកឲ្យខ្មែរយើងញ៉ាំហើយអាបន្លែបកាដែលគេដាំដុះគេបាញ់ជាតិគីមីហើយគេយកមកស្រុកជាមួយឬក៏អីគេហៅថាត្រាំជាមួយថ្នាំហ្នឹងមកដល់ស្រុកខ្មែរគឺថាវាស្វិតតែប៉ុន្តែដល់ពេលមកដល់ហ្នឹងគេច្រលក់ឡើងវិញវាទៅជាស្រុកឡើងវិញតែអាហ្នឹងវាអាចរំលោភទៅលើសេចក្តីហ្នឹងទេប៉ុន្តែវារឿងខុសច្បាប់ទាំងស្រុងណាប៉ុន្តែយើងសួរវិញទៅលើថាអាជ្ញាធរតាមព្រំដែនហ្នឹងអាជ្ញាធរខ្មែរតាមព្រំដែនហ្នឹងហេតុផលអ្វីបានយើងគ្មានអ្នកត្រួតពិនិត្យទៅតាមព្រំដែនហ្នឹងតាមប៉ុតទៅដូចខ្ញុំនិយាយជាចនិចកាខ្ញុំតែងតែនិយាយមិនឆប់ទេខ្ញុំថានៅប្រទេសអូស្ត្រាលីហ្នឹងគឺហៅថាពួកควอนทีนហ្នឹងពួកពិនិត្យទៅតាមព្រំដែនហ្នឹងឯងពិនិត្យវត្ថុទាំងឡាយគ្រប់ប្រភេទទាំងអស់មិនថាចូលមកប្រទេសអូស្ត្រាលីហ្នឹងតាមរបៀបណាផ្លូវណាទេឲ្យតែឆ្លងកាត់ព្រំដែនត្រូវមានការពិនិត្យទាំងអស់ជាពិសេសទី1គេចង់ឲ្យវត្ថុហ្នឹងចូលមកប្រទេសគេត្រូវបង់ពន្ធឲ្យប្រទេសគេហើយមិននឹងបង់ពន្ធហ្នឹងទល់តែអាវត្ថុទាំងអស់ហ្នឹងស្របច្បាប់ហើយស្អាតស្អំហ្នឹងស្របច្បាប់គឺថាទល់តែស្អាតស្អំបានស្របច្បាប់ស្អប់ច្បាប់ហើយបានគេឲ្យបង់ពន្ធបើថាគេមើលឃើញថាវត្ថុនោះមិនស្របច្បាប់ទេមានន័យថាវាមិនតាន់ស្អាតស្អំនេះគេអាចយកចោលរហូតដល់គេមិនឲ្យផាក់លុយយើងទៀតយកបោះចោលធុងសម្រាមហើយបញ្ជូនលុយទៅលើទៀតបញ្ជូនយើងចូលគុកទៀតអាចយកទៅឬក៏បញ្ជូនវត្ថុត្រឡប់ទៅវិញវត្ថុហ្នឹងបញ្ជូនត្រឡប់ទៅវិញហ្នឹងយើងសួរថានេះវាជាការងារកំសោយរបស់រាជរដ្ឋាភិបាលកម្ពុជាតាមព្រំដែនដែលមិនមានការត្រួតពិនិត្យឲ្យតុល្យភាពរវាងអ្នកត្រួតពិនិត្យនិងវត្ថុតើយើងមានការស៊ីសំណូកនៅក្នុងនោះឬអត់អាហ្នឹងវាតែទៅមានការស៊ីសំណូកទៀតពុកលួយកាលណាយើងពុកលួយនៅក្នុង
វត្ថុទាំងឡាយដែលដឹកជញ្ជូនរវាងអ្នកនាំចូលនិងអ្នកទទួលអាហ្នឹងជាហេតុផលមួយនាំឲ្យយើងមានបញ្ហាវាឆ្លងកាត់ព្រំដែនគ្មានអាណាត្រួតពិនិត្យទៀតទេបងដឹកមកម៉ាឡាអញ្ចឹងគាត់ទៅឲ្យកណាយួរទៅធ្វើតែតែថៃតែតែទៅបងចង់លាក់អាពិតប្រកបនៅខាងក្នុងយ៉ាងម៉េចអាហ្នឹងជារឿងបងគ្នានេះអ្នកដឹកចូលគ្មានអាអ្នកក៏ព្រំដែនហ្នឹងវាបើកចំហឲ្យចូលហើយហ្នឹងអញ្ចឹងមានន័យថាខ្មែរយើងរួមគ្រោះពេលនោះអ្នកណាជាអ្នករួមគ្រោះប្រជាជនខ្មែរទាំងអស់ជាអ្នករួមគ្រោះទទួលលទ្ធផលហ្នឹងថាអូវត្ថុទាំងឡាយដែលបានឆ្លងព្រំដែនហើយជាវត្ថុស្អាតស្អំហើយបានឆ្លងបានអញ្ចឹងនៅប្រទេសសេរីគឺថាអ្នកឯងមិននឹងចូលព្រំដែនហ្នឹងมันអាចស្អាតស្អំពិតប្រាកដចូលវាមិនបានទេទាល់តែស្អាតស្អំ 100% បានចូលបានហ្នឹងជាចំណុចនៅប្រទេសមួយដែលគេមានច្បាប់ទម្លាប់ត្រឹមត្រូវហើយជាពិសេសរដ្ឋាភិបាលមិនស៊ីសំណូកទេហើយគេត្រួតពិនិត្យតាមស្តង់ដារគេទៀតមិននឹងគេយកវត្ថុហ្នឹងចូលទៅឧទាហរណ៍ថាឥឡូវបងមើលហេតុផលអ្វីបានប្រជាជននៅស្រុកខ្មែរទិញពងតេបែរទៅជាពងតេខ្លាំងខ្លាយគណីមកពីម៉េចពងតេហ្នឹងវាដូចជាពងតេពិតប្រាកដគេធ្វើសម័យបច្ចេកវិទ្យាទំនើបគេយកវត្ថុមួយយ៉ាងដូចជាអង្សាវឲ្យជាមួយនឹងជាតិគីមីយ៉ាងទៅធ្វើឲ្យលេឡំចូលគ្នាបង្កើតទៅជាពងមន់ពងតេបេះបិទពងមន់ពងតេហ្នឹងដល់ក៏ប៉ុន្តែពេលយើងយកទៅស្ងោឲ្យបានយើងបកឃើញថាហ្នឹងជាផ្លាស្ទិកដូចបាល់អញ្ចឹងបងគូមេងទៅហក់ប្រឹងហ្នឹងហ៎មានន័យថាម៉េចបងមានន័យថាពេលដែលយើងឲ្យ import អាជាតិពងតេចូលមកតាមព្រំដែននេះយើងអត់មានយកទៅទេមើលទេយើងអត់មានថាណែអាពងមនហ្នឹងពេលគេយកទៅកុំព្យូទ័រហ្នឹងវាជាពងមនដែលកើតមកពីមនប៉ុន្តែគាត់ឬក៏ខ្លាំងពងមនហ្នឹងមនុស្សបង្កើតឡើងនេះគេបើសិនតែយើងយកទៅចូលកុំព្យូទ័រនេះគឺគេដឹងថា 100% អាពងមនខ្លាំងៗបាត់ទៅហើយក៏ប៉ុន្តែប្រជាប្រដ្ឋយើងពឹងទៅលើរដ្ឋាភិបាលពឹងទៅលើអាជ្ញាធរដែនដីពឹងទៅលើព្រំដែនទាំងឡាយដែលជាអ្នក quarantine នឹងជាអ្នកត្រួតពិនិត្យនឹងក៏ប៉ុន្តែបើថាព្រំដែនពុករលួយបងសួរថាអ្នកណាចូលបានជាពិសេសម្ហូបអាហារទាំងអស់ហ្នឹងសំខាន់បំផុតនៅលើអ្នកដឹកនាំព្រំដែនហ្នឹងអ្នកត្រួតពិនិត្យព្រំដែនហ្នឹងបើថាព្រំដែនហ្នឹងពុករលួយហើយប្រជាជនហ្នឹងជាអ្នករងគ្រោះហើយរងគ្រោះហ្នឹងមិនត្រឹមតែបំបត្តិការអត់ clear ហ្នឹងមិនបានទេប្រជាជនហ្នឹងត្រូវកើតជំងឺទៀតត្រូវកើតជំងឺហ្នឹងត្រូវធ្វើការងារអត់បានទី1ទី2ទៀតតើរលួយព្យាបាលជំងឺនឹងទៀតអញ្ចឹងចំណុចមួយចំនួនដែលតាក់ទងជាមួយនឹងការផលិតម្ហូបអាហារនេះសំខាន់បំផុតជាងស្អីទាំងអស់ក្នុងការចំណុចដែលយើងហៅថា zero hunger មិនមែនតែនិយាយអំពីភាពអត់ឃ្លាននឹងតែមួយមុខទេភាពអត់ឃ្លានវាជាភាពក្រៃក្រមួយទៅហើយបូកជាមួយនឹងយើងមិនបានផលិតហើយយើងមិនបានតម្រូវការទៅតាមស្តង់ដារនៅម្ហូបអាហារនឹងទៀតរួមទាំងអាជ្ញាធរដែនដីអ្នកត្រួតពិនិត្យព្រំដែននឹងមួយចំនួនពុករលួយទៅទៀតធ្វើឲ្យប្រជាជនហ្នឹងកើតជំងឺដោយអត់ដឹងខ្លួនតែម្ដងការងារហូបចុកជារៀងរាល់ថ្ងៃមនុស្សតោកតាបងមិនអាចមិនខានបានទេឥឡូវយើងបើយើងពិនិត្យមើលអំពីការនាំចូលហ្នឹងតើមានហានិភ័យស្អីខ្លះទី1យើងបាត់បង់ការងាររបស់ប្រជាពលរដ្ឋរបស់យើងទី2នាំផលិតផលចូលមកប្រកបដោយមានជាតិគីមីហើយទី3ទៀតអំពើពុករលួយគឺជាការនាំគ្រោះមហន្តរាយដល់សង្គមនៅក្នុងប្រទេសមួយដែលហៅថាពាក្យសមារណកម្មទំនាក់ទំនងរវាងសេដ្ឋកិច្ចនឹងគ្នានឹងគ្នាទល់តែមានទុល្យភាពព្រះអង្គចូលកណា1000លានក្នុងមួយឆ្នាំកណាយ៉ាងតិចទៅក៏ចូលបាន800លានទៅលើប្រទេសព្រះអង្គវិញដែរហ្នឹងហើយរវាងប្រទេសយើងហើយនិងប្រទេសដទៃប្រទេសគេចូលប្រទេសយើងជាពិសេសប្រទេសថៃចូលមកប្រទេសខ្មែរប្រទេសយួនចូលប្រទេសខ្មែរប្រទេសចិននាំអីវ៉ាន់ចូលប្រទេសខ្មែរគេសិតតែចិញ្ចឹមសឹងតែ1000លានក្នុងមួយឆ្នាំប៉ុន្តែខ្មែរចិញ្ចឹមទៅវិញបាន300លាន200លានបងមើលវត្ថុទាំងឡាយហ្នឹងនាំចិញ្ចឹមទៅវាតិច
នាំចូលវាច្រើនការខាតបង់សេដ្ឋកិច្ចរបស់ប្រជាជនទៅបង្កើនផលបានខាតបង់តែស្រង់ហ្មង 100% យើងខាត 100% បងនាំចូលច្រើនវិញថាគេនាំយករបស់គេចូលមកធ្វើឲ្យអាអ្នកផលិតរបស់ប្រទេសយើងมันអាចលុកជីងបានទៀតទេលុកតរាទៀតឥឡូវបើគេឲ្យយើងចូលតែ200លានមានន័យថាគេទទួលផលទទួលវត្ថុដែលយើងធ្វើបានហ្នឹងជីងទៅប្រទេសគេចំនួនតែទឹកលុយឬក៏យើងផលិតផលតិចពេកក៏យ៉ាងម៉េចมันអញ្ចឹងទេបងมันអញ្ចឹងទេប្រជាជនខ្មែរយើងมันគិតថាឥឡូវបងមើលស្រូវអង្ករដែលខ្មែរផលិតបានគេឲ្យថោករហូតដល់គេគិតថាស្រូវខ្មែរมันគ្រប់សង់ដែរក៏ប៉ុន្តែបងប្អូនត្រូវចាំនៅប្រទេសវៀតណាមស្រូវខ្មែរហ្នឹងផលិតបានស្រូវប្រមាណអាយុហ្នឹងវាទិញយកទាំងអស់ប៉ុន្តែវាចោលថ្លៃហើយវាយកទៅវាស្ទុកសម្រាប់ប្រើប្រាស់ស៊ីក៏ប៉ុន្តែដល់ស្រូវយួនវិញវាយកមកលក់ស្រូវខ្មែរបងគិតមើលវាមិនស៊ីទេស្រូវគេប្រើសិតជាគីមីដើម្បីដូចកណ្ដាលនិយាយអញ្ចឹងថាជាតិម្យ៉ាងដែលជាតិគីមីគេបាញ់ក្នុងពេលស្រូវចិត្តផើមហ្នឹងហើយស្រូវចិត្តដាក់ក្របហ្នឹងគេបាញ់ជាតិថ្នាំម្យ៉ាងដើម្បីឲ្យបំពេញក្របងងហ្នឹងអាស្រូវហ្នឹងសិតតែត្រូវគីមីគេអត់ស៊ីទៀតទេគេយកមកលក់នៅស្រុកខ្មែរវិញហើយអង្គរដែលស្រុកខ្មែរធ្វើផលិតបានយកទៅលក់ស្រុកយូតគេទិញយកទៅទុកស៊ីទាំងអស់បងគិតមើលមានន័យថាស្រូវយើងមិនទាន់ទៅថោកហើយវាមានប្រសិទ្ធភាពវាមានស្តង់ដារត្រឹមត្រូវទៀតហើយស្រូវគេមិនទាន់តែគីមីច្រើនហើយលក់បានថ្លៃទៀតណែបងមើលមកវាទៅជាប្រតុយគ្នាទៅវិញអញ្ចឹងបានគេហៅថាអាហ្នឹងมันទុល្យភាពទេអញ្ចឹងភាពដែលខ្វះកង្វះខាតក្នុងការត្រួតពិនិត្យហ្នឹងហើយទី1ប្រជាជនมันមានការងារធ្វើគ្រប់គ្រាន់បាត់ការងារបាត់ចំណឿចិត្តបាត់នៅសេចក្តីប្រឹងប្រែងរបស់ខ្លួនទៀតហើយបោះបង់ចោលអាស្រ័យចំការអស់សង្ឃឹមធ្វើអស់សង្ឃឹមធ្វើមកអត់មានផលប្រយោជន៍ធ្វើមកលក់ទៅវិញវាអត់គ្រប់ដើមនេះវាមានតែខាតទៅទៀតទី2ទៀតចំណូលដែលបងពួនឲ្យរត់ទៅបាត់បង់ទាំងស្រុងមកពីម៉េចមកពីពួកការព្រំដែនហ្នឹងវាភុកខិតជាមួយពួកអាឈ្នួយហ្នឹងយកលុយត្រឹមតែ10,000 រៀល 20,000 រៀលអញ្ចឹងណាឲ្យចូល1ឡានណែហើយអញ្ចឹងដាក់ក្រោយខ្នងថែមឲ្យអញតិចមកអញឲ្យអញចូល2ឡានអញ្ចឹងទៅអាហ្នឹងជាចំណុចមួយចំនួនចង់បញ្ជាក់ឲ្យថានៅតាមព្រំដែននីមួយនីមួយហ្នឹងសូមឲ្យប្រជាជនយើងពិចារណាឡើងវិញថាមិននឹងឲ្យប្រទេសយើងកាត់បន្ថយនៅភាពក្រៃក្រទល់តែព្រំដែនហ្នឹងរឹងមាំទល់តែអ្នកធ្វើការហ្នឹងកំពុកកលួយទល់តែមានទល់យភាពក្នុងការធ្វើសមរណកម្មរវាងគ្នានឹងគ្នាដកជីងដកចូលនាំជីងនាំចូលឲ្យស្មើភាពគ្នាយ៉ាងហោចទៅក៏បាន 90% ទល់នឹង 100% ដែរកុំឲ្យយើងមានតែ 10% គេមាន 100% វាមានថាស្មើកោវាមិនស្មើភាពគ្នាទេហ្នឹងជាចំណុចមួយដែលយើងតាក់ទងជាមួយនឹងការអភិវឌ្ឍប្រកបដោយចីរភាពនៅចំណុចដែលតាក់ទងជាមួយនឹងពូជស្រូវពូជដំណាំតាក់ទងជាមួយនឹងផលិតទៅសាច់ទាំង lain ដែលនាំចេញទៅតែមានស្តង់ដារទាំងអស់ហ្នឹងហើយធ្វើឲ្យយើងនឹងរីកចម្រើនទៅតាមនឹងផងអូខេអូខេ